hay bản thân bài chịu bom ôn trong vậy tha vừa mải đông xì chữ chào sự nâng khâu hết bom ôn khâu trầm trời tì bom ôn giống ní cứ chỉ ca dương là bỏ prai thầy chia pizza là bỏ dương giống được không pizza chân cứ miên buôn khăn tại môi cột lại nè bom ôn cứ này nè vừa chữ chào sự mải đông xì bà xong chỉ được xuống là từng ở xong xóa cùng mà cán Mandarin Master cái này dương sắc xa pi mê rin mấy tiện tông cho mùi tên nắng sầm nòngประโยคbà chẳng sầm nòngประโยคnơi khung phía xa chân tai dương cua tai này dây bẹp ná đã khôn clear bẹp ná đại trâu với co nơi khung phía xa chân lấy dương một sắc xa từng ở kia bát bông ốt ở kia lấy dương một chập đam rin pi sầm nòng ประโยค nơi khung phía xa chân từng ở kia bạn ní cứ chia ประโยค ភាសាខ្មែររបស់យើងដែលយើងនិយមប្រើប្រាស់នៅក្នុងភាសាខ្មែរយើងគឺនិយាយបែបនេះគឺខ្ញុំទៅទិញអីវ៉ាន់នៅផ្សារអញ្ចឹងខ្ញុំជាប្រធានទៅទិញមានន័យថាកិរិយាសព្ទអីវ៉ាន់មានថាកម្មបត្តិនៅផ្សារមានថាទីកន្លែងបងប្អូនណាអញ្ចឹងនេះគឺជាប្រយោគទូទៅដែលយើងប្រើនៅក្នុងភាសាខ្មែររបស់យើងក៏ដូចជាភាសាដទៃទៀតប៉ុន្តែនៅក្នុងភាសាចិនតើការនិយាយប្រយោគបែបនេះនៅក្នុងភាសាចិនយើងនិយាយបែបណាទៅវិញបាទអញ្ចឹងមិនថាប្រយោគនេះឬក៏ប្រយោគផ្សេងគឺភាសាចិនគឺមានសំណង់ប្រយោគមួយដែលបងប្អូនត្រូវតែនិយាយបែបនេះគឺត្រឹមត្រូវហើយយើងនិយាយជាមួយជនជាតិចិនគឺគាត់យល់បាទអញ្ចឹងនៅក្នុងភាសាចិនសំណង់ប្រយោគគឺយើងមានប្រធានបងប្អូនណាមានប្រធានបូកជាមួយទៅនឹងទីកន្លែងបាទបូកជាមួយទៅនឹងទីកន្លែងឬហើយយើងបូកជាមួយទៅនឹងកិរិយាសព្ទបូកជាមួយទៅនឹងកម្មបត្តិបងប្អូនណាប្រធានបូកជាមួយទៅនឹងទីកន្លែងបូកជាមួយកិរិយាសព្ទហើយបូកជាមួយកម្មបត្តិប៉ុន្តែទីកន្លែងនេះគឺយើងត្រូវតែដាក់ពីមុខវាឈឺឬក៏ចៃមានន័យថានៅកន្លែងណាទៅណាបងប្អូនណាអញ្ចឹងយើងត្រូវថែមពីមុខគឺឈឺបងប្អូនណា去ឬក៏在去មានន័យថាទៅ在មានន័យថានៅកន្លែងនៅទីណាបាទ在មានថានៅបាទអញ្ចឹងនេះគឺជាទម្រង់ប្រយោគនៅក្នុងភាសាចិនបាទអញ្ចឹងបើសិនជាយើងចង់និយាយបែបនេះទៅវិញខ្ញុំទៅទិញអីវ៉ាន់នៅផ្សារអញ្ចឹងភាសាចិននិយាយបែបណាបងប្អូនអញ្ចឹងខ្ញុំវ៉ាមានន័យថាខ្ញុំឈឺមានថាទៅឈឺមានន័យថាទៅឈឺមានន័យថាទៅ place ជាទីកន្លែងផ្សារបងប្អូនជាទីកន្លែងផ្សារគឺឆៅឈឺផ្សារទំនើបបាទឆៅឈឺយើងទៅឆៅឈឺដើម្បីអីគេម៉ាយបងប្អូនណាម៉ាយទិញអីវ៉ាន់ម៉ាយបាទទៅទិញអីវ៉ាន់បងប្អូនណាម៉ាយបាទ去超市买什么买东西បងប្អូនណា买东西អញ្ចឹងខ្ញុំទៅផ្សារទិញអីវ៉ាន់បងប្អូនខ្ញុំទៅផ្សារទិញអីវ៉ាន់អញ្ចឹងនេះគឺជាប្រយោគទូទៅដែរនៅក្នុងភាសាចិនគឺប្រើបែបនេះប្រយោគបែបនេះបងប្អូនអញ្ចឹងមួយទៀតអានេះគឺទៅចុះបើសិនជាយើងនិយាយថាខ្ញុំញ៉ាំបាយនៅកង់ទីនតែយើងគួរនិយាយបែបណាអញ្ចឹងភាសាខ្មែរខ្ញុំញ៉ាំបាយនៅកង់ទីនប៉ុន្តែនៅក្នុងភាសាចិនវិញគឺខ្ញុំនៅកង់ទីនញ៉ាំបាយបាទអញ្ចឹងវ៉ានៅ在បងប្អូនណានៅ在 place ទីកន្លែងអញ្ចឹងទីកន្លែងកង់ទីន食堂បងប្អូនណា食堂កន្លែងញ៉ាំបាយ我在食堂បាទ我在食堂ញ៉ាំបាយថាម៉េចញ៉ាំ吃បងប្អូនណា吃ញ៉ាំ吃饭បាយគឺ饭我在食堂吃饭
ខ្ញុំនៅកងទៀនញ៉ាំបាយបាទ我在食堂吃饭ខ្ញុំនៅកងទៀនញ៉ាំបាយបាទបងប្អូនចុះបើសិនជាយើងចង់និយាយថាខ្ញុំនៅប្រទេសចិនរៀនភាសាចិនតែយើងនិយាយបែបណាបាទ我在中国បងប្អូនណា我在中国មានថាប្រទេសចិន中国我在中国学习汉语មានថាខ្ញុំនៅប្រទេសចិនរៀនភាសាចិន我在中国学习បងប្អូនណា学习汉语បាទ我在中国学习汉语មានថាខ្ញុំនៅប្រទេសចិនរៀនភាសាចិនបាទអញ្ចឹងនៅកន្លែងនេះគឺបងប្អូនត្រូវតែចាំឡើយនេះបងប្អូនណានេះគឺជាសំណង់ប្រយោគទូទៅនៅក្នុងភាសាចិនបាទបងប្អូនបាទនៅក្នុងភាសាចិននេះជាសំណង់ប្រយោគទូទៅនៅក្នុងភាសាចិនប្រធានបូកទីកន្លែងយើងទៅទីណាធ្វើសកម្មភាពអីបាទយើងទៅទីណាធ្វើសកម្មភាពអីអញ្ចឹងឧទាហរណ៍ថាខ្ញុំទៅផ្សារអញ្ចឹងទៅផ្សារនេះបាទផ្សារនេះគឺជាទីកន្លែងបងប្អូនណាជា place អញ្ចឹងខ្ញុំទៅផ្សារតើអ្នកឯងទៅផ្សារធ្វើអីគេទៅផ្សារធ្វើសកម្មភាពអញ្ចឹងធ្វើសកម្មភាពគឺខ្ញុំទិញអីវ៉ាន់买东西អញ្ចឹងខ្ញុំទៅផ្សារទិញអីវ៉ាន់អញ្ចឹងខ្ញុំទៅផ្សារទិញអីវ៉ាន់សកម្មភាពរបស់ខ្ញុំគឺទិញអីវ៉ាន់បាទមួយទៀត我在食堂吃饭អញ្ចឹងខ្ញុំ在អញ្ចឹងឡើយនេះ在បងប្អូន我在食堂អញ្ចឹង食堂ជាទីកន្លែងបងប្អូនណាជាទីកន្លែង吃饭គឺជាសកម្មភាពបាទគឺជាសកម្មភាពអញ្ចឹងដូចគ្នាដែរ我在中国学习汉语我在中国学习汉语អញ្ចឹងខ្ញុំនៅប្រទេសចិនរៀនភាសាចិនបាទខ្ញុំនៅប្រទេសចិនរៀនភាសាចិនបាទអញ្ចឹងបងប្អូនគ្រាន់តែចាំអំពីសំណង់ប្រយោគនេះបាទនេះជាសំណង់ប្រយោគនៅក្នុងការរៀបភាសាចិនការនិយាយភាសាចិនក៏ដោយឬក៏គ្រប់ការនិយាយសកម្មភាពផ្សេងៗគឺយើងត្រូវតែដាក់ទីកន្លែងនៅពីមុខបន្ទាប់ហើយយើងនិយាយពីសកម្មភាពរបស់យើងធ្វើអ្វីនៅក្រៅហើយប្រសិនបើជាបងប្អូនចង់និយាយថា我买东西去超市នឹងខុសហើយបងប្អូនខុសអត់ត្រឹមត្រូវទេបងប្អូនអញ្ចឹងនេះគឺជាការយើងថាបកប្រែទៅជាភាសារបស់យើងអញ្ចឹងនៅក្នុងភាសាចិនគឺមានក្បួនខ្នាតតែមួយគត់ឡើយនេះបងប្អូនណាគឺឡើយនេះ我去超市买东西ចុះបើសិនបងប្អូនចង់និយាយថា我买东西去超市ឬក៏我买东西在超市អត់ត្រូវទេបងប្អូនណាអត់ត្រូវទេអញ្ចឹងបងប្អូនត្រូវតែចាំជូប្រយោគនេះបងប្អូនត្រូវតែចាំនៅក្នុងប្រយោគនេះអញ្ចឹងបើសិនជាបងប្អូនលើក place នេះបើសិនជាបងប្អូនលើក place ដាក់មកខាងក្រោយនេះគឺអត់ត្រូវទេបងប្អូនណាគឺខុសអត់ត្រូវទេអញ្ចឹងបងប្អូននិយាយជាមួយជនជាតិចិនអូខេគាត់អាចយល់ប៉ុន្តែសំណង់ប្រយោគរបស់បងប្អូនហ្នឹងគឺខុសអត់ត្រឹមត្រូវទេណាអញ្ចឹង place គឺដាច់ខាតត្រូវតែនៅពីមុខបន្ទាប់មកបងប្អូនទៅទីកន្លែងនោះធ្វើសកម្មភាពអីគេបាទអញ្ចឹងបានយើងនិយាយដាក់ plan នៅពីមុខហើយយើងដាក់សកម្មភាពនៅពីក្រោយបាទបងប្អូនអញ្ចឹងមេរៀនរបស់យើងគឺសិក្សាដល់មេរៀនទី12នេះអញ្ចឹងបើសិនជាបងប្អូនមានជាចម្ងល់អីផ្សេងអាច comment នៅខាងក្រោមវីដេអូនេះបានហើយជួបគ្នានៅវីដេអូក្រោយទៀត再见